Adam Wong Sai Bisot Ahang Tha Visai SME Ban Rum Chumnai Chieng 60% Nai GDP Thanom Chon Khpuoh Nai Kasuong Setakech Ning Herai Vathok Ban Ahang Tha Visai Sakrieh Khnat Toch Ning Mathyum Hau Ka Tha SME Ban Dao Tuonati Yang Samkhan Neu Knong Ka Chumruing Kumnaun Setakech Pol Keu Visai Nih Ban Rum Chumnai Praman 60% Nai Prithaphol Knong Srok Sarop ព្រមទាំងបានបង្កើតការងារប្រមាណ 70% នៅក្នុងសេដ្ឋកិច្ចជាតិផងដែរ ទោះបីជាបែបនេះក្តីក្រសួងសេដ្ឋកិច្ចទទួលស្គាល់ថាវិស័យ SME នៅជួបប្រទះនៅបញ្ហាប្រឈមមួយចំនួននៅឡើយ ដែលទាមទារឲ្យក្រសួងស្ថាប័នពាក់ព័ន្ធរួមគ្នាដោះស្រាយបន្ថែមទៀត ជាពិសេសគឺទាក់ទងទៅនឹងខ្សែចង្វាក់ផលិតកម្ម តែម្ដង ក្រុមការងារធម៌មាន Digital Camp បន្តមានលំអិតរឿងនេះដូចតទៅ ឯកឧត្តមពងសីវិសុទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញនៅសក្តានុពលនិងភាពរីកចម្រើនគួរឲ្យកត់សម្គាល់នៃវិស័យសហគ្រាសខ្នាតតូចនិងមធ្យមនៅកម្ពុជាឯកឧត្តមបានគូបញ្ជាក់ថាប្រមុខរាជរដ្ឋាភិបាលកម្ពុជានៅតែចាត់ទុកនិងយកចិត្តទុកដាក់ខ្ពស់ចំពោះវិស័យសហគ្រាសខ្នាតតូចនិងមធ្យមខណៈវិស័យនេះបានរួមចំណែកយ
តប្រមាណ 70% ឯណោះនៅក្នុងសេដ្ឋកិច្ចជាតិលើពីនោះវិស័យ SME ក៏បានចូលរួមបង់ពន្ធដែលជាប្រភពថវិការដ្ឋប្រមាណ 15% នៃចំណូលពន្ធដារក្នុងមួយឆ្នាំមួយឆ្នាំនិងមានចំណែកប្រមាណ 10% នៅក្នុងការនាំចេញទំនិញកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិថែមទៀតផង SME មានចំណែកជាង 90% នៃ business establishment នៅកម្ពុជាហើយបានចូលចំណែកប្រហែលជា 60% នៃ GDP ក្នុងមួយឆ្នាំមួយឆ្នាំហើយបានរួមចំណែកបង្កើតការងារប្រមាណ 70% ក្នុងសេដ្ឋកិច្ចជាតិបាទក្នុងនេះក្នុងចំណោមកម្លាំងពលកម្មដែលមានប្រមាណ9លាននាក់នេះជាង9លាននាក់គឺ SME អ្នកបង្កើតហើយបានចូលរួមបង់ពន្ធដែលមានប្រភពថវិការដ្ឋនេះជាទូទៅបានប្រហែលជា 15% នៃចំនួនពន្ធដែរហើយមានចំណែកក្នុងការនាំចេញទៅក្រៅប្រហែលជា 10%មន្ត្រីជាន់ខ្ពស់ក្រសួងសេដ្ឋកិច្ចរូបនេះបានកត់សម្គាល់ឃើញថាទន្ទឹមនឹងភាពរីកចម្រើននិងរួមចំណែកយ៉ាងសំខាន់នៅក្នុងសេដ្ឋកិច្ចវិស័យ SME នៅកម្ពុជាក៏នៅមានជួបប្រទះបញ្ហាប្រឈមមួយចំនួននៅឡើយឯកឧត្តមវង្សីវិសុទ្ធបានគូបញ្ជាក់ទៀតថាក្នុងស្ថានភាពបច្ចុប្បន្ននេះការបង្កើតសហគ្រិនភាពដែលជាកត្តាជំរុញដល់វិស័យ SME គឺมันអាចរីកចម្រើនតាមយថាហេតុបាននោះទេក្នុងន័យនេះឯកឧត្តមបានបញ្ជាក់ថាការអភិវឌ្ឍសហគ្រិនភាពឬការកសាងសហគ្រិននៅកម្ពុជាទាមទារឲ្យមានការជួយពីរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធដោយសារនៅកម្ពុជាមានលក្ខខណ្ឌមួយចំនួនដែលមិនបង្កឲ្យសហគ្រិនភាពអាចលូតលាស់ដោយយថាហេតុបាននោះទេលើពីនេះវប្បធម៌សហគ្រិនភាពនៅក្នុងប្រទេសកម្ពុជានៅមានកម្រិតនៅឡើយមានន័យថាស្ថាប័នដែលមានទូននីតិផ្ដល់មុខងារគ្រប់គ្រងការអភិវឌ្ឍរបស់ SME គឺនៅទន់ខ្សោយកត្តាទាំងអស់នេះត្រូវតែរួមគ្នាពង្រឹងដើម្បីជំរុញឲ្យវិស័យ SME មានការចាំបាច់ទាំងក្នុងការដោះស្រាយបញ្ហាសេដ្ឋកិច្ចការងារនិងបញ្ហាសង្គមក្នុងស្ថានភាពនៃប្រទេសកម្ពុជាបច្ចុប្បន្ននេះការអភិវឌ្ឍសហគ្រិនភាពមិនអាចនឹងចម្រើនតាមយថាហេតុបានទេគឺថាការអភិវឌ្ឍសហគ្រិនភាពជាមួយការកសាងសហគ្រិនកម្ពុជាទាមទារឲ្យមានការជួយរបស់រដ្ឋាភិបាលនិងដៃគូផ្សេងទៀតដោយសារលក្ខខណ្ឌនៃប្រទេសកម្ពុជាយើងមានលក្ខខណ្ឌមួយចំនួនដែរមិនបង្កឲ្យសក្តានុពលអាចរស់រីករាលដាលដល់យថាហេតុបានទេអាចទៅបានប៉ុន្តែមានលម្អយឺតហើយតាមប្រវត្តិឆ្នាំមូលហេតុមួយចំនួនខ្ញុំអាចនិយាយបានថាទីមួយដោយសារមូលដ្ឋានសេដ្ឋកិច្ចកម្ពុជានិងរចនាសម្ព័ន្ធសេដ្ឋកិច្ចនេះទុកសារទីពីរវប្បធម៌សក្តានុពលនៅក្នុងប្រទេសកម្ពុជាវាមានកម្រិតជាបញ្ហាប្រវត្តិសាស្ត្រផងជាបញ្ហាវប្បធម៌ផងមជ្ឈមណ្ឌលហានិភ័យធុរកិច្ចនៅកម្ពុជានៅច្រើនស្មុគស្មាញស្ថាប័នដែលមានទូទីគ្រប់គ្រងផ្ដល់មុខងារគ្រប់គ្រងទៅដល់ការអភិវឌ្ឍការរីកចម្រើនបាសិទ្ធិរបស់ទូទៅសោះសូម
មបញ្ជាក់ថាស្ថិតក្នុងវិបត្តិរដ្ឋបាលនៃជំងឺ COVID-19 វិស័យ SME បានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរហើយដើម្បីដោះស្រាយនៅបញ្ហានេះរាជរដ្ឋាភិបាលកម្ពុជាបានទម្លាក់ថវិកាជាបន្តបន្ទាប់ជាពិសេសវិស័យទេសចរតែម្ដងជាក់ស្ដែងគិតត្រឹមថ្ងៃទី30ខែមេសាឆ្នាំ2023មានអាជីវកម្មស្ថិតនៅក្នុងវិស័យទេសចរចំនួន346ដែលទទួលបានហិរញ្ញប្បទានពីគម្រោងសហហិរញ្ញប្បទានស្ដារនិងជំរុញកំណើនក្នុងវិស័យទេសចរជាមួយទំហំហិរញ្ញប្បទានជាង53លានដុល្លារអាមេរិកឬស្មើនឹងជាង 35% នៃគម្រោងទុនកម្ចីសរុប150លានដុល្លារអាមេរិក។